Rumchong, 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 Rumchong,
importa que bom dan. Rumchong, let's just come to mom and then. That's why I get from the man and they call you. Back to high come and do jump in. ក៏ត
ក្រុមជើញបាទលោកមីលកាដូបាទអគ្គនាយករងកីឡានៃក្រសួងអប់រំយុវជននិងកីឡាបាទសូមក្រុមជើញលោកបាទឡើងមកលើសង្វៀនដើម្បីផ្ទៀងផ្ទាត់ពិន្ទុបាទលទ្ធផលជាមួយនឹងខ្ញុំបាទនៅលើសង្វៀនសូមអរិយាក្រុមជើញបាទលោកវីរៈភងវីរៈបុត្រអគ្គនាយកក្រុមហ៊ុនគូបូតាឡើងលើសង្វៀនរបស់យើងជាមួយនឹងបាទតំណាងក្រុមហ៊ុនគូបូតាទាំងអស់ បាទបានចូលរួមនៅថ្ងៃនេះបាទសូមផ្ដល់កិត្តិយសឡើងមកលើសង្វៀនរបស់យើងដើម្បីត្រៀមបកលថាវិការជូនអ្នកជំនះបាទសូមបានអានៅពិន្ទុជូនតារាបងប្អូនប្រិមិត្តទូរទស្សន៍សនិកជនរកកន្លែងសំគួរថាកន្លែងណាដែលត្រូវជម្រាបជូនដល់បងប្អូនណាអាចជាផ្ទៀងផ្ទាត់ទាំងអស់គ្នាបាទសូមអរិយាក្រុមជ័យគណៈអធិបតី ការរួមជាមួយនឹងតំណាងក្រុមហ៊ុនគូបូតាបានមកឡើងលើវេទិការបស់យើងហើយខ្ញុំបាននឹងអានលទ្ធផលជូនដល់បងប្អូនជាអ្នកស្នេហាវិស័យកីឡាប្រដាល់សម្រាប់អង្គចៅក្រុមទាំង 5 រូបដែលផ្ដល់ពិន្ទុជូនកម្មវិធីប្រដាល់រវាងកីឡាករកែរំចង់ហើយនិងព្រមសំណាងសូមអានចំពោះការផ្ដល់ពិន្ទុពីលោកចៅក្រុមឧស្សាហ៍ជូនពិន្ទុទៅកីឡាករ បង្កក្រហមកែរំចង់ចំនួន97ពិន្ទុជូនទៅកីឡាករបង្កខៀវព្រមសំណាងចំនួន88ពិន្ទុដូចគ្នាបន្តទៅទៀតលោកចៃក្រមធីនរិទ្ធជូនពិន្ទុទៅកីឡាករបង្កក្រហម97ពិន្ទុ លោកធីនរិទ្ធជូនពិន្ទុទៅកីឡាករបង្កខៀវចំនួន 97ពិន្ទុ ដូច្នេះនៅក្នុងលទ្ធផលដូចបងប្អូនបានជ្រាបហើយ លោកចៅក្រមបន្តទៀតគឺលោកចៅក្រមម៉ាក់សុខុន ឲ្យពិន្ទុទៅលើកីឡាករបង្កក្រហមកែរំចង់ 97 ជូនទៅលើកីឡាករបង្កខៀវព្រមសំណាង 98 ជាទីមកត្រៃខ្ញុំមកជាអ្នកហត្ថាធិប្បាយក៏កំពុងតែកណុកណានៅក្នុងអារម្មណ៍ដូចគ្នាដូច្នេះលទ្ធផលពិន្ទុសូមបន្តទៀតពិន្ទុយើងមួយស្មើហើយជាបន្តទៀតតែលោកចៅក្រុមឈឹមឆៃឲ្យពិន្ទុទៅលើការរំចង់ 97កីឡាករព្រមសំណាង 97ដូចគ្នា
ជូនអ្នកជំនះ $700 ដុល្លារសហរដ្ឋអាមេរិកបារីអ្នកចាញ់$300 ដុល្លារសហរដ្ឋអាមេរិក